ដំណឹងស្វែងរកម្ដាយនាងខ្ញុំឈ្មោះគីងកែបកូនគីងកែបពេលនេះម្ដាយបាត់ខ្លួនមួយថ្ងៃហើយឈ្មោះអថៃ TV កម្ពុជាពីណាបានឃើញសូមមកបញ្ជូននៅอะไรវត្តនងយាយផងពេលនេះកូនកំសត់ណាកណ្ដៃក្នុងលូម្នាក់ឯងនេះឃើញអត់រស់ដូចអញតែទឹកចឹងជីវិតឯងអញដូចតែគ្នាណាអូនណាស៊ូដែរធ្វើម៉េចកើតមកហើយសុំគេនៅដែរចាំខ្លួនឯងណាអូនណាមិនចាំមកទេហ្វល់ឯម៉ែរត់ចោលរត់ទៅនេះមើលគេឃើញប្រុសឈ្មោលសើជាងយើងគេទៅចុះណាណាឃើញយកមកជូនហ្នឹងវត្តនងយាយឈ្មោះអថៃ TV កម្ពុជាបង្ហោះថ្ងៃមុននេះឥឡូវបាត់ខ្លួនហើយ។